ការគិតបែបវិជ្ជាមាននិងការគិតបែបអវិជ្ជាខ្ញុំជឿថាមានបងប្អូនមួយចំនួនគាត់ពិតជាអត់ដឹងមែនថាអ្វីទៅដែលគេរាប់ចូលនៅក្នុងការគិតបែបអវិជ្ជាដូច្នេះពួកយើងទាំងអស់គ្នាគួរតែផ្ដល់ឱកាសមនុស្សឲ្យបានឆានឆានព្រោះវាខ្លះគ្នាពិតជាអត់ដឹងមែនឬក៏គ្នានឹងកែខ្លួនពីយើងមានការកែប្រែគាត់បាទឧទាហរណ៍ជាក់ស្ដែងមួយចំនួននៅពេលដែលគេចង់ឲ្យយល់បល់ទៅលើរឿងអ្វីមួយទៅតាមតែគេមនៈបាទបើស្ដីញ៉ៃមនុស្សដែលគាត់គិតវិជ្ជាមានជីវទៅគឺគាត់ញ៉ៃពីចំណុចល្អស្ិន អំពីគ្រឿងដែលគេបានធ្វើនោះហើយទើបគាត់បញ្ចោនូវអ្វីដែលជាចំណុចខ្វះខាតជាមាត្រាក្នុងការស្ថាបនាវិញតែបើសិនជាមានគិតអ្វីជំនាញទីទូទៅគឺគាត់ផលពាកសំដីវាយបហាផ្លូវចិត្តគេធ្វើឲ្យគេបាក់ទឹកចិត្តហើយហើយហើយបន្តទៀតគាត់អត់ឲ្យមានដំណោះស្រាយស្មាត់គេជុំបងប្អូនទម្លាក់ឡើងវិញមើលថាអ្វីដែលធ្លាប់ធ្វើកាត់ពីមុនបើសិនជាយើងពិតជាបានផលសំដីប៉ះពាល់ដល់អារម្មណ៍គេហើយនឹងឆ្លើយទៅគេឬក៏ខមមិនទៅលើគេនូវអ្វីដែលអត់មានដំណោះស្រាយ ដូច្នេះអាចសន្យាថាបងប្អូនកំពុងតែសិតនៅក្នុងហ្សូនគិតបែបអវិជ្ជាមានហើយបាទភាសារបស់ចំនួនឥឡូវយល់ថាថានៅពេលដែលយើងចង់និយាយពាក្យថាអាក្រក់ឬក៏អន់គេអាចប្រើពាក្យចំនួនរបស់ថាมันតន់សូវល្អវិញបាទឥឡូវយល់ថាថាមានចំណុចខ្វះខាតច្រើនគេបំពេញដោយពាក្យថាมันតន់មានចំណុចពេញលឹងច្រើនជានេះ